Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពបាទនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសាវឿនអគ្គស្នងការនគរបាលជាតិបានដាក់ចេញនៅវិធានការចាំបាច់ចំនួន8ចំណុចក្នុងគោលដៅរក្សាសន្តិភាពបាទសន្តិសុខស្ថិរភាពសន្តិសុខសន្តិភាពសាធារណៈសវត្ថិភាពសង្គមនិងបង្កបរិយាកាសសប្បាយរីករាយជូនដល់ប្រជាពលរដ្ឋនៅក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2019ខាងមុខបាទនៅរសៀលនេះគឺថានាយឧត្តមសេនីយ៍សន្តិបណ្ឌិតនាយសាវឿនលោកបានធ្វើការណែនាំបាទដល់នាយកដ្ឋានកណ្ដាលនាយកដ្ឋានអង្គភាពជំនាញនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តចំនួន8ចំណុចនោះគឺថាទី1ត្រូវយកចិត្តទុកដាក់បង្កើននៅការក្តាប់និងវិភាគវិតម្លៃសភាពការផ្ដល់ព័ត៌មាននានាពាក់ព័ន្ធទៅនឹងសន្តិសុខសម្ដាប់ធ្នាប់សង្គមជាពិសេសគឺសកម្មភាពភេរវកម្មឧក្រិដ្ឋកម្មនិងសកម្មភាពល្មើសច្បាប់ផ្សេងៗទៀតដោយចាត់វិធានការទប់ស្កាត់បង្ក្រាបឲ្យមានប្រសិទ្ធភាពនិងទាន់ពេលវេលាទី2គឺត្រូវជំរុញការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពអបាសកម្មផលនឹងត្រូវយកចិត្តដាក់គ្រប់គ្រងឲ្យបានម៉ត់ចត់នៅមុខសញ្ញាគ្រប់ប្រភេទនៅតាមសហគមន៍ភូមិឃុំដោយប្រើប្រាស់នៅវិធានការដើម្បីបំបត្តិនៅប្រសិទ្ធភាពជាមុនមិនទុកឲ្យមុខសញ្ញានេះមានឱកាសធ្វើសកម្មភាពបង្កនៅអសន្តិសុខឬគ្រោះថ្នាក់ដល់អាយុជីវិតឬក៏មហន្តរាយដល់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋទេទី3គឺត្រូវចាត់វិធានការការពារយ៉ាងម៉ឺងម៉ាត់គ្រប់គោលដៅប្រពៃទីទាំងអស់និងគោលដៅកំសាន្តនានាបាទដូចជានៅតាមទីអារាមប្រាង្គប្រាសាទរមណីយដ្ឋានព្រមទាំងបង្កើននៅកិច្ចការពារសន្តិសុខធានាសវត្ថិភាពថ្វាយដល់ព្រះមហាក្សត្រនិងថ្នាក់ដឹកនាំកំពូលរបស់ជាតិដែលយាងនឹងអញ្ជើញទៅចូលរួមពិធីបុណ្យហើយទៅទឹកនោះគឺថាត្រូវយកចិត្តទុកដាក់បាទយាមកាមយាមល្បាតការពារនៅតាមលំនៅឋានរបស់ប្រជាពលរដ្ឋបាទការពារទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋបាទដែលជាពិសេសនោះពេលដែលប្រជាពលរដ្ឋលោកចាក់ចេញទៅកំសាន្តសប្បាយនៅតាមតំបន់នានាហើយចាក់សោផ្ទះទុកចោលនោះបាទទី4គឺត្រូវបន្តបាទយកចិត្តទុកដាក់រឹតបន្តឹងត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកជាពិសេសគឺត្រួតពិនិត្យនៅចំណុចដើមទីនិងមានផែនការជាមុនក្នុងការរៀបចំនៅសម្ដាប់ធ្នាប់ចរាចរណ៍តាមផ្លូវទីប្រជុំជនច្រកចេញចូលរាជធានីខេត្តបានល្អដោយធានាកាត់បន្ថយនៅការកកស្ទះនិងគ្រោះថ្នាក់ដែលអាចកើតឡើងជាយថាហេតុផងជាពិសេសគឺសហការជាមួយបណ្ដាញព័ត៌មានបាទសំខាន់ជាពិសេសជាមួយនឹងអ្នកសារព័ត៌មានហ្នឹងគឺផ្ដល់នៅព័ត៌មានទាន់ហេតុការណ៍ជូនដល់ប្រជាពលរដ្ឋឲ្យបានជ្រាបជាពិសេសអំពីការកកស្ទះចរាចរណ៍ហើយនឹងការបង្វែរទិសបាទទី5ត្រូវយកចិត្តដាក់អប់រំពលរដ្ឋឲ្យមានស្មារតីប្រុងប្រយ័ត្នចំពោះគ្រោះមហន្តរាយផ្សេងៗរៀបចំកម្លាំងនិងមធ្យោបាយត្រៀមអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋឲ្យទាន់ពេលវេលានៅពេលជួបឧបទ្ទវហេតុគ្រោះថ្នាក់ដូចជាករណីអគ្គិភ័យបាទទឹកជំនន់ខ្យល់ព្យុះឬក៏គ្រោះចៃដន្យណាផ្សេងៗទៀតហើយទី6ត្រូវរៀបចំប្រតិភូនិងអំណោយចុះសួរសុខទុក្ខកងកម្លាំងនគរបាលនៅសមរភូមិកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅតាមគេហដ្ឋាននិងគ្រួសារមន្ត្រីនគរបាលដែលតលីឬក៏រងរបួសក្នុងបបហេតុការពីចិត្តមិត្តភូមិទី7ត្រូវពង្រឹងបន្ថែមការងារប្រចាំបញ្ជាគ្រប់ថ្នាក់បាទដើម្បីត្រៀមអន្តរាគមន៍ពេលដែលមានហេតុការណ៍ចៃដន្យកើតឡើងត្រូវរៀបចំមន្ត្រីក្រមអវត្តឲ្យមានការផ្លាស់ប្ដូរគ្នាជាប្រចាំនិងចូលរួមពិធីបុណ្យឲ្យបានគ្រប់គ្រប់គ្នាហើយចុងក្រោយទី8នោះគឺត្រូវបូកសរុបនៅសភាពការលទ្ធផលនៃការអនុវត្តវិធានការការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងអំឡុងពេលកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះបាទគឺថារាយការណ៍មកស្នងការដ្ឋាននគរបាលជាតិឲ្យបាននៅថ្ងៃទី28ខែកញ្ញាឆ្នាំ2019បាទចា៎ចាលោកកតុងចាអរគុណខ្លាំងមែនទែនជាមួយនឹងព័ត៌មានចាដ៏មានចាសារៈសំខាន់នេះចាសម្រាប់ជាថាជាប្រយោជន៍នៅក្នុងសង្គមយើងនៅក្នុងអំឡុងពេលចាគេថាបុណ្យភ្ជុំបិណ្ឌចាគឺចិត្តឈៀងចូលមកដល់ហើយចាគឺថាមានរយៈពេលហៅថា14ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី28ខែកញ្ញាខាងមុខនេះចាអញ្ចឹងគឺថាសូមអរគុណដល់ថ្នាក់ដឹកនាំខ្លាំងមែនទែនចាដែលតែងតែយកចិត្តទុកដាក់ចាដឹងពីសុខទុក្ខចារបស់ពលរដ្ឋចាគ្រប់ហៅថា
គ្រប់ច្រកល្ហកទាំងអស់ចាំមកថាសុខភាពភូមិឃុំមានសុខភាពមិនថាតែសន្តិសុខចាទីតាំងកន្លែងសំខាន់សំខាន់ក៏ដូចជាជាពិសេសនោះខ្ញុំចាប់អារម្មណ៍ចាគឺនៅសមរភូមិមុខចាគឺលោកមានការយកចិត្តទុកដាក់ខ្លាំងមែនទែនទៅលើសុខទុក្ខចាបងបងដែលជាមន្ត្រីយោធាចាអញ្ចឹងក៏សូមអរគុណដល់ថ្នាក់ដឹកនាំរបស់យើងចាបាទកងកម្លាំងប្រដាប់អាវុធបាទគ្រប់ផ្នែកគ្រប់ជំនាញទាំងអស់បាទនឹងត្រូវបានដាក់ពង្រាយបាទដើម្បីការពារនៅសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់បងប្អូនប្រជាពលរដ្ឋយើងបាទជាពិសេសគឺនៅពេលដែលបងប្អូនយើងបាទធ្វើដំណើរចេញដំណើរទៅធ្វើបុណ្យទាននៅតាមទីអារាមផ្សេងផ្សេងក៏ដូចជាទៅកំសាន្តបាទនៅកន្លែងផ្សេងផ្សេងនោះគឺថាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគឺត្រូវបានដាក់ការពារបាទសុខភាពសណ្ដាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋបាទនេះគឺជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជានាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសាវឿនបាទក្នុងការការពារនៅសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋជាពិសេសគឺនៅក្នុងកម្មវិធីបុណ្យជាតិធំធំដើម្បីបង្ការបានទប់ស្កាត់នៅហានិភ័យណាមួយបាទគ្រោះថ្នាក់ដោយចៃដន្យណាមួយជាពិសេសគឺបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់តែម្ដងដែលត្រូវរក្សាឲ្យបានជួយដល់ប្រជាពលរដ្ឋយើងបាទ